ជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាធ្ងន់ធ្ងរហើយអញ្ញាធ្វើចុះបတ်ខ្ទប់វត្តបទុមបតីភ្លាមៗក្រោយមានការផ្ទុះករណីឆ្លងកូវីដដោយរកឃើញព្រះសង្ឃនិងកូនសិស្សលោកមិនចេះតិចនេះវិជ្ជមានរហូតដល់ទៅដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវទាក់ទងទៅនឹងវត្តបទុមបតីក្រោយពីរកឃើញព្រះសង្ឃនិងកូនសិស្សមានឆ្លងកូវីដជាច្រើនរហូតដល់ទៅប៉ុន្មានបើថ្នាក់បတ်ខ្ទប់ភ្លាមៗនោះ សូមប្រិយមិត្តជួយ រយៈពេល 14 ថ្ងៃចាប់ពីថ្ងៃទី 20 ខែកក្កដាឆ្នាំ 2021 នេះតទៅដែលការបတ်ខ្ទប់នេះត្រូវបានធ្វើឡើងភ្លាមៗក្រោយពីក្រុមគ្រូពេទ្យបានរកឃើញថានៅក្នុងវត្តបទុមវតីនេះមានព្រះសង្ឃនិងនិស្សិត 20 អង្គនិងចា 20 នាក់រួមសរុបទាំងព្រះសង្ឃនិងនិស្សិតដែលស្នាក់នៅទីនោះគឺមានចំនួនវិជ្ជមាននៅចំនួនកូវីដ20នាក់និង 20 អង្គ អញ្ញាធិបញ្ជាក់ថាការបတ်ខ្ទប់នេះក្រោយពីក្រុមគ្រូពេទ្យបានធ្វើសំណាក់ព្រះសង្ឃនិងនិស្សិតចំនួន គូបញ្ជាក់ផងដែរថាក្រសួងសុខាភិបាលនៅព្រឹកថ្ងៃទី20ខែកក្កដាឆ្នាំ2021នេះបានចេញសេចក្តីប្រកាសជាសារព័ត៌មានបញ្ជាក់ពីការបន្តរកឃើញនៃជំងឺកូវីដថ្មីចំនួន 820,520នាក់បន្ថែមទៀតក្នុងនោះមាន គឺត្រឹមព្រឹកថ្ងៃទី20ខែកក្កដាឆ្នាំ2021នេះកម្ពុជាបានឆ្លងសរុប 49 ហើយសូមបងប្អូនប្រយ័ត្នទាំងអស់គ្នាកុំភ្លេចនៅបីកុំបីការពារបើមិនចាំបាច់កុំចេញក្រៅផ្ទះរក្សាសុខភាពនិងសុវត្ថិភាពផ្ទាល់ខ្លួនដើម្បីគ្រួសារដើម្បីប្រទេសជាតិយើងចា៎ដូច្នេះតបបទព័ត៌មានតេតតឹងទៅនឹងរឿងនេះគឺមានតែប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមពីឆានែលយើងខ្ញុំទៀតសូមប្រិយមិត្តជួយចុច Subscribe និង Like សូមអរគុណនិងសូមគោរពលា